លិខិតរំលែកទុកខ្ញុំបាទតាំងនាមឲ្យមន្ត្រីរាជការក្រសួងពាណិជ្ជកម្មសូមលំអោនកាយវាចាចិត្តគោរពវិញ្ញាណក្ខន្ធអ្នកឧកញ៉ាមហាភក្តីសប្បុរសៈភោគាធិបតីហ៊ុននាងដែលបានទទួលមរណភាពនាថ្ងៃទី12ខែកក្កដាឆ្នាំ2013នៅវិលៀមម៉ោង4:13នាទីព្រឹកដោយជរាពាធក្នុងជន្មអាយុ90ឆ្នាំ ការបាត់បង់អ្នកឧកញ៉ាមហាភក្តីសប្បុរសៈភោគាធិបតីគឺជាការបាត់បង់នៅឥស្សរជនឧត្តមឧត្តមមួយរូបនិងជាបិតាជីតាជីតាទួតដែលជាកុលបុត្រខ្មែរដ៏ឆ្នើមនិងតែងផ្ដល់ការស្រឡាញ់អាណិតថែទាំផ្ដល់ដំបូន្មានល្អៗដល់កូនប្រសាចៅទួតក្រុមគ្រួសារនិងញាតិមិត្តជិតឆ្ងាយនិងជាគំរូដ៏ល្អនៃឪពុកជីតា នឹងជីតាទួតទាំងឡាយហើយជានិច្ចកាលបានបូជាកម្លាំងកាយចិត្តចរិតទុកសម្រាប់ជាប្រយោជន៍ដល់មាតុភូមិនៃយើងក្នុងឱកាសនេះខ្ញុំបាទតាំងនាមឲ្យមន្ត្រីរាជការក្រសួងពាណិជ្ជកម្មសូមចូលរួមរំលែកមរណៈទុកយ៉ាងក្រៀមក្រំបំផុតជាមួយគ្រួសារសម្តេចអគ្គមហាសេនាបតីតេជោនាយរដ្ឋមន្ត្រីនិងសម្តេចគតិប្រធិបណ្ឌិតនិងសូមឧទ្ទិស ដល់វិញ្ញាណក្ខន្ធរបស់អ្នកឧកញ៉ាមហាភក្តីសប្បុរសៈភោគាធិបតីហ៊ុននាងសូមអញ្ជើញទៅកាន់សុគតិភពកំបីឃ្លៀងឃ្លាតឡើយរាជធានីភ្នំពេញថ្ងៃទី12ខែកក្កដាឆ្នាំ2013ទេសរដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មហត្ថលេខានិងត្រាចោមប្រសិទ្ធ